ចាឥឡូវនេះគឺលោកចាំមេការបោះស្រាយនឹងជម្រាបមួយបាត់ដែលមានចំណងជើងថាស្ដាយក្រោយស្ដាយខូនស្ដាយអត់ស្ដាយពីមុខទេស្ដាយតែក្រោយSuria fi blocas con dai con te rompe tre ci pito ci vuoi altro ci io viene tutte con me oggi oh su con teโอเคเสียงละเงี้ยตะเจอะกระดานติดกระดานหมดไนซ์อ่ะจ้ะแฟร์ไนซ์จ้ะสดับปัดบ้านเก็บแต่ของหังเยอะโอเคเย่บัดญมเอาละตกตัวนิติឲ្យนี่ខ្ញុំម្ដងចាណាលោកច័ន្ទមេក្រាចៃលើចង់រួចហ្នឹងដោយសារហូបក្តាមយកមិញយក3ម៉ោង5មួយបងម៉ោង5 2នាក់
ាប់បាត់នេះជូនដល់បងប្អូនទាំងអស់គ្នាទៅកោសស្ដាប់ចាប់បើមានខុសឆ្គងសូមអភ័យទោសចា៎ឥឡូវនេះសូមជួយលោកចាន់មេក្រាម្ដងចា៎ខុសក៏ដោយក៏មក